chẳng như chia tiền họ chẳng những ai nó biết để xem click mùi máu viên chập đam thực cả chưa rồi cái nhé bạn số đây primate Rean computer one ở này ok thay này xem xong thực cả bằng hai nào cầm thì top fan picker để xem bàn to say làng máu để xem một thực cả giveaway nữa chẳng như chia tiền họ mũi để người ta có ai download bàn nào link description ai cả download ai cầm bên email mà ok lại chưa tụi mình tao sẽ tham program nào bạn mày ok chẳng nào ní chỉ mua top file này để cho bạn copyពីកាលយើងធ្វើ giveaway ថ្ងៃមុនហ្នឹងអញ្ចឹងសួរថា program ដាក់បែបម៉េចអូខេអញ្ចឹងនៅទីនេះគឺឈ្មោះ top file អញ្ចឹងយើងអាច copy ឬក៏អាចធ្វើការជ្រើសរើសអីមួយកម្មវិធីជ្រើសរើសអីមួយណាដើម្បីផ្ដល់រង្វាន់ឬក៏ការចាប់ឆ្នោតអ្នកឈ្នះរង្វាន់អីផ្សេងៗអញ្ចឹងអាចយកទៅប្រើប្រាស់បានផងដែរណាអញ្ចឹងឧទាហរណ៍នៅទីនេះគឺប៊ូតុង clear អញ្ចឹងយើងអាច clear list នេះអ្នកឈ្មោះដែលអ្នកឈ្នះអីចឹងទៅហើយយើងមាននៅទីនេះមានប៊ូតុង start អញ្ចឹងវានឹងចាប់ផ្ដើម randomly មានន័យថាធ្វើការជ្រើសរើសដោយគេហៅថាដោយចៃដន្យណាកើតឡើងដោយចៃដន្យឈ្មោះនៅទាំងអស់ហ្នឹងណាអូខេឈ្មោះទាំងអស់ហ្នឹងអញ្ចឹងនេះជាឧទាហរណ៍អញ្ចឹងយើងអាចនៅពេលដែលខ្ញុំ click មួយមកវានឹងចាប់ដើមធ្វើការជ្រើសរើសហើយឃើញទេអញ្ចឹងនៅពេលដែល click មកទៀតហើយ click មួយទៀតមកទៀតហើយ click មួយទៀតមកទៀតហើយ click មួយទៀតមកទៀតអញ្ចឹងប្រសិនបើចង់ធ្វើការជ្រើសរើសឡើងវិញឬក៏អ្នក click ម្ដងទៀតដោយសារនៅនេះខ្ញុំកំណត់តែ5នាក់ឯងអញ្ចឹងវាប្រាប់ថាឲ្យ restart ឡើងវិញអញ្ចឹងយើងចុចប៊ូតុងនេះមក restart ឡើងវិញអានឹងជា icon ខ្ញុំដាក់ restart ឡើងវិញអញ្ចឹងយើងអាចចុចម្ដងទៀតអញ្ចឹងទៅវាជ្រើសលេខនៅក្នុងលេខប្រមាណតអ្នកទី1អញ្ចឹងលេខចំលេខ1ហ្មងនេះអ្នកទី2នេះចំលេខ42អញ្ចឹងបើយើងមកមើលចំលេខ42មានឈ្មោះរបស់គាត់តែម្ដងណាមានឈ្មោះរបស់គាត់ចឹងហូហែអញ្ចឹងទៅអញ្ចឹង program នេះខ្ញុំនឹងដាក់ឲ្យអ្នកនរគ្នា download ហើយអ្នកនរគ្នាចុច link ខាងក្រោមគ្រាន់តែបំពេញនៅ email របស់អ្នកនរគ្នាហើយគ្រប់101នាក់ហើយនឹង share គ្រប់101ណាខ្ញុំនឹងចាប់ផ្ដើមធ្វើការ send program Excel នេះឲ្យអ្នកនរគ្នាយកទៅប្រើប្រាស់ក្នុងគោលបំណងធ្វើការតេស្តឬក៏ធ្វើការជ្រើសរើសឧទាហរណ៍អ្នកចង់ចែកក្រុមឲ្យសិស្សឬក៏អីចឹងឲ្យជ្រើសរើសសិស្សក្រុមទី1មកឈ្មោះអីគេចុចម្ដងមកហើយម្ដងទៀតអីចឹងទៅហើយនៅនេះប្រសិនបើឈ្មោះនឹងស្ទួនដោយសារខ្ញុំអត់បានសរសេរការពីអីបន្ថែមទៀតទេមួយស្ទួនចង់រើសឡើងវិញ click អានឹងម្ដងទៀតមកហើយឈ្មោះស្ទួនឧទាហរណ៍vàoលើចុចម្ដងទៀតមកអីចឹងទៅហូហែមកអានេះចុច exit គឺធ្វើការបិទ program តែម្ដងហើយនៅពេលដែលអ្នកទាំងអស់គ្នាចុចបំពេញ email ហ្នឹងហើយអញ្ចឹងរាល់2សប្តាហ៍ម្ដងខ្ញុំនឹងមានអី update នៅលើ channel រៀន Computer 101ខ្ញុំនឹងធ្វើការ send តាមរយៈ email ឲ្យអ្នកទាំងអស់គ្នាជៀសវាងឧទាហរណ៍អ្នកទាំងអស់គ្នាអត់ទទួលបានព័ត៌មានឬក៏មានអីពិសេសឬក៏ program ឬក៏ស្អីផ្សេងៗខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាដឹងខ្ញុំនឹងធ្វើការ send រាល់ update ហ្នឹងអញ្ចឹងរាល់ពីសប្តាហ៍ម្ដងណាអូខេបើសិនបើចូលចិត្តសូមជួយធ្វើការ like ហើយនិង share មួយផងណាជួយ share បានច្រើនៗផងបើគ្រប់ត្រូវបាទជួបគ្នានៅវីដេអូក្រោយអរគុណច្រើនអញ្ចឹងខ្ញុំចុច exit បិទ program អូខេ